អត្ថបទឱសថរបស់លោកគ្រូបាសកសានុជាដែលបានបង្ហោះនៅក្នុងថ្ងៃនេះដែលមានអត្ថន័យទាំងស្រុងថា ការដែលអ្នកបាក់ទឹកចិត្តមិនមែនមកពីចិត្តរបស់អ្នកខ្សោយនោះទេ គឺមកពីចិត្តរបស់អ្នកធ្វើការលើសកម្រិតក្នុងពេលតែមួយឧបមាថាមានថ្ម100ដុំក្នុងមួយដុំមួយដុំមានទម្ងន់10គីឡូហើយអ្នកចង់លើកថ្មទាំងអស់នោះនៅក្នុងពេលតែមួយ ពិតជាមិនអាចលើករួចទេ នេះមិនមែនមកពីដៃឬកម្លាំងរបស់អ្នកខ្សោយនោះឡើយ គឺមកពីអ្នកចង់លើកថ្មទាំងអស់នោះក្នុងពេលតែមួយប៉ុន្តែបើអ្នករំលែកលើកម្ដងម្ដុំម្ដងម្ដុំអ្នកនឹងអាចលើកថ្មនោះរហូតទាល់តែអស់ហើយក៏មិនហត់នឿយខ្លាំងពេកដែរគ្រាន់តែប្រើពេលវេលាច្រើនជាងមុនបន្តិចប៉ុណ្ណោះដូចគ្នានេះដែរចិត្តជាធម្មជាតិត្រាច់ទៅតែឯងដោយន័យថាក្នុងមួយជួរខណៈចិត្តតែងដឹងនៅអារម្មណ៍បានតែមួយមួយប៉ុណ្ណោះ កាលណាសតិរលឹកទាន់នៅដំណើររបស់វាជារឿយៗហើយ ការដែលបាក់ទឹកចិត្តឬ stress ក៏គ្មាននោះដែរតែកុំភ្លេចរៀនមេរៀនចិត្តផង បើយកត្រឹមតែទ្រឹស្ដីប៉ុណ្ណោះទៅអនុវត្តដោយមិនបានរៀនមិនសូវមានប្រសិទ្ធភាពទេ នេះគឺជាអត្ថបទដ៏ល្អដែលខ្ញុំដាក់ចំណងជើងថាជាអត្ថបទឱសថសូមបងប្អូនជួយចែករំលែកវីដេអូនេះបន្តដើម្បីលើកទឹកចិត្តដល់អ្នកដែលបំរុងនឹងបាក់ទឹកចិត្តសូមអរគុណ។